លឹកឯង ឡើងអីត្រូវហ្វានហ្មង ចាំរងចាំនេះបន្ត មកតិចឆ្នាំរះមកតែតិចគ្នាមិញ យកសួស្តីបងប្អូនអរគ្នាហើយនេះដែរគឺជាកម្រងវីដេអូអនុស្សាវរីយ៍ដែលពួកយើងជួបជុំគ្នាកាលពីសប្តាហ៍មុនដើម្បីធ្វើម្ហូបខ្មែរញ៉ាំជុំគ្នាអញ្ចឹងណាបងប្អូនហើយតម្រាំតែបានជួបមូលគ្នានេះមិនមែនជាការងាយទេអ្នកខ្លះគាត់រវល់អញ្ចឹងទៅតម្រាំតែអាទិត្យណាគាត់មានពេលទំនេរអញ្ចឹងហើយពេលខ្លះណាត់គ្នាសឹងតែមួយខែឬពីរខែមុនណាប៉ុន្តែនៅតែបានមានពេលវេលាដើម្បីជួបជុំគ្នាហើយអញ្ចឹងហើយដល់ពេលអ្នកខ្លះទៀតក៏អត់បានមកដែរដល់ថ្ងៃធ្វើគាត់ត្រូវធ្វើការអញ្ចឹងទៅគេឲ្យថែម៉ោងអញ្ចឹងក៏គាត់អត់បានមកអញ្ចឹងនិយាយថាអ្នកដែលបានមកទេហើយអ្នកដែលបានមកនេះសិតតែកំពូលមេចុងភៅហើយបងប្អូនអើយចេះគ្រប់គ្នាម្នាក់ៗនិយាយមកស្រុកនេះបើមិនចេះធ្វើម្ហូបហូបខ្លួនឯងទេគឺអត់ហើយបងប្អូនអញ្ចឹងហើយ អ្នកណាក៏ចេះដែរប៉ុន្តែគ្រាន់តែរសជាតិវាមិនដូចរសជាតិដើមនៅស្រុកយើងអញ្ចឹងណាប៉ុន្តែអ្នកខ្លះទៀតក៏អួតណាថាធ្វើម្ហូបឆ្ងាញ់ណាចេះណាប៉ុន្តែដល់ពេលប្រើបុកគ្រឿងមកអើយបុកដូចលោកទុំស្គរអញ្ចឹងលឺតែណាលេងអី បាក់លេងទេថាលេងទេប៉ុន្តែការជួបជុំនេះវាមិនអាស្រ័យទៅលើរសជាតិនៃម្ហូបទេបងប្អូនគឺវាអាស្រ័យទៅលើរសជាតិនៃមិត្តភាពនៃភាពស្និទ្ធស្នាលរបស់បងប្អូនយើងពួកអីវាមិនមែនយើងមានពេលបានជួបគ្នារាល់ថ្ងៃអញ្ចឹងទេមួយថ្ងៃមួយថ្ងៃរវល់ការងាររៀងៗខ្លួនស្ទើរពេញមួយសប្តាហ៍ហត់អស់កម្លាំងមានអារម្មណ៍ឯកោអញ្ចឹងទៅសម្រាប់គ្រួសារវិញបានជួបគ្នាទៅតាមវីដេអូ call ហើយ អ្នកខ្លះទៀតក៏មានបញ្ហានៅពេលដែលរស់នៅជាមួយគ្នាគ្នាច្រើននឹងមិនចុះសម្រុងគ្នាយើងឃើញតែច្រើនដែរនៅប្រទេសកូរ៉េនេះអញ្ចឹងហើយចង់ផ្ដែផ្ដាំដល់បងប្អូនយើងជាពិសេសអ្នកដែលឡើងមកថ្មីថ្មីអីព្រោះអីអ្នកដែលឡើងមកចាស់ចាស់នោះគាត់ភាគច្រើនគាត់ចាស់ទុំទៅគាត់យល់ពីបទពិសោធន៍ច្រើនហើយគាត់ចាស់គំនិតចាស់អីតិចហើយតែអ្នកដែលមកក្រោយៗនេះភាគច្រើនគឺក្មេងៗបងប្អូនអញ្ចឹងហើយគ្នាមានអារម្មណ៍ទាំងឆេវឆាវអញ្ចឹងទៅដល់ពេលឯកោទៅធ្វើឲ្យគ្នាកាន់តែបាត់ភាពចាស់កាយអញ្ចឹងទៅណាហើយព្រោះអីវាមានរឿងពីក្រោយនឹងច្រើនទៀតអញ្ចឹងហើយជាចុងក្រោយនេះអត់មានអីសំណូមពរច្រើនទេសំណូមពរថាឲ្យ ម្នាក់ម្នាក់ចិត្តធ្ងន់តិចទៅបងប្អូនអើយយើងមកធ្វើការស្រុកគេមករកលុយយើងមិនមែនមកបង្កចំនួនជាមួយខ្មែរគ្នាឯងទេអញ្ចឹងហើយការរស់នៅត្រូវចេះយល់ពីគ្នាចេះជួយសម្អាតគ្នាចេះជួយធ្វើអីគ្នាអញ្ចឹងទៅណាកុំគិតថាយើងរស់បែបយើងគេរស់បែបគេហ្នឹងហើយបើនៅផ្ទះយើងវាអញ្ចឹងមែនព្រោះអីនៅផ្ទះយើងអត់មានពីណាទៅរស់នៅជាមួយយើងទេប៉ុន្តែនេះមករស់នៅនេះបើរស់នៅម្នាក់ឯងក៏វាអត់មានបញ្ហាអីដែរហើយបើរស់នៅជុំគ្នាអញ្ចឹងហើយត្រូវចេះជួយគ្នាទៅវិញទៅមកកុំឲ្យថាម្នាក់ធ្វើម្នាក់មិនធ្វើអញ្ចឹងហើយធ្វើឲ្យស្មើដៃគ្នាទៅហើយបើមានគ្នារស់នៅហើយក៏ល្អម្យ៉ាងដែរជួយយកអាសាគ្នាពេលគ្រុនពេលផ្ដាសាយអីអាចជួយកោបខ្យល់គ្នាបានប៉ុន្តែបើនៅម្នាក់ឯងវិញបងប្អូនដេកយូរព្រលប់ វាក៏មានផលវិបាកខ្លះដែរយើងរស់នៅស្រួលមែនតែឯងប៉ុន្តែដល់ពេលយើងមានបញ្ហាវាពិបាកអញ្ចឹងហើយចង់ឲ្យបងប្អូនអរគ្នាយល់ពីគ្នាឲ្យបានច្រើនអញ្ចឹងទៅរស់ពួកអីយើងរស់នៅមួយគ្នាយើងមិនមែននៅរហូតទេបងប្អូនអើយយើងនៅតែចប់កងតាយើងដល់ពេលទៅស្រុកយើងវិញហើយអញ្ចឹងហើយត្រូវចេះសាមគ្គីគ្នាឡើងកុំឲ្យអាជាតិសាសន៍មើលងាយខ្ញុំពេកពួកអីយើងព្រោះតែការមិនចេះសាមគ្គីគ្នាហ្នឹងហើយបានគេមើលងាយយើងរហូតហ្នឹងណាអញ្ចឹងហើយចង់ឲ្យបងប្អូនហ្នឹងចូលរួមសាមគ្គីគ្នាឡើងហើយឆ្លៀតឱកាសនេះដែរសូមនិយាយតិចទៅរឿងពហិការហ្នឹងបងប្អូនអើយជួយពហិការឲ្យបានជាប់ជួនណាព្រោះអីបើយើងគ្រាន់តែរឿងប៉ុណ្ណឹងធ្វើមិនបានយើងជឿចាប់ប៉ុណ្ណឹងហើយយើងភ្លេចវិញពួកហ្នឹងវាកាន់តែបានដៃកាន់តែមើលងាយយើងខ្លាំងឡើងហើយវាថា យើងឈឺហើយមិនចាំទេឆាប់ភ្លេចជំងប់ហ្នឹងណាពួកវានិយាយតែអញ្ចឹងអញ្ចឹងហើយចង់បងប្អូនយើងចូលរួមគ្នាទាំងអស់គ្នាហើយជាចុងក្រោយសូមឲ្យជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អធ្វើអីបានសម្រេចរាល់គោលដៅទាំងអស់អរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតយីតើណា ទៅវិញណា ទៅ នេះ មានណាឲ្យបោកនេះមកសោ នេះក៏សោមួយគេមែន មកដល់ទៀតអស់ហើយបង អត់ទេបងមើលទៅ មួយដឹងមួយហ្មងទៅនេះអ្នកញ៉ាំ